សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់ក្នុងទស្សនាកំសាន្តចា៎អត្ថបទនេះគឺមានចំណងជើងថាអ្នកចាក់ដីរំលោភយកអូប្រឡាយធម្មជាតិរបស់រដ្ឋធ្វើឲ្យលិចលង់ខូចខាតផ្ទះសម្បែងទ្រព្យសម្បត្តិគេល្មមដឹង
ដែលបានបង្កើតជាទឹកជំនន់ទឹកភ្លៀងចាស់ជន់លិចលំនៅស្ថានប្រជាពលរដ្ឋនៅតំបន់ព្រំមានថ្មីថ្មីជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំផងដែរកាលពីប្រហែលខែមុននេះដោយសារតែខេត្តព្រះសីហនុជាខេត្តមួយជាប់តំបន់មាត់សមុទ្របានទទួលរងឥទ្ធិពលពីព្យុះមួយមកពីប្រទេសជិតខាងដែលជាហេតុបណ្ដាលធ្វើឲ្យមានភ្លៀងធ្លាក់ជាខ្លាំង រហូតបង្កើតជាទឹកចំនួនទឹកភ្លៀងចាជន់លិចលំនៅស្ថានប្រជាពលរដ្ឋរួមជាមួយហេដ្ឋារចនាសម្ព័ន្ធចាសម្ព័ន្ធសំខាន់សំខាន់ជាច្រើនថែមទៀតផងអ្នកក្នុងកតាដែលលេចនោះក៏មានការពាក់ព័ន្ធទៅនឹងបងប្អូនប្រជាពលរដ្ឋរបស់យើងបានសាងសង់បំពេញមកលើកបាំងនិងប្រឡាយលូមួយចំនួនផងដែរដែលបណ្ដាលធ្វើឲ្យបាត់ផ្លូវចិត្តអស់ចាមិនអាចទឹកហូរកើត យ៉ាងណាមិញតកតងចំពោះរឿងខាងលើនេះផងដែរស្រាប់តែការពីថ្ងៃទី3ខែធ្នូឆ្នាំ2019អាយដាមគួយចម្រើនបានចេញសេចក្តីជូនដំណឹងមួយច្បាប់ជូនទៅដល់ប្រជាពលរដ្ឋដែលរស់នៅខេត្តព្រះសីហនុដែលមានខ្លឹមសារថារដ្ឋបាលខេត្តព្រះសីហនុសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋដែលបានចំណឹងកំពុងរស់នៅឬអាស្រ័យចាលើផលល្អ ចាប្រឡាយធម្មជាតិរបស់រដ្ឋក្នុងក្រុងព្រះសីហនុខេត្តព្រះសីហនុជ្រាបថាក្នុងរយៈពេលកន្លងមករដ្ឋបាលខេត្តបានសង្កេតឃើញមានបងប្អូនប្រជាពលរដ្ឋមួយចំនួនបានរំលោភបំពានដោយការចាក់ដីព្រមទាំងសាងសង់លំនៅឋាននិងសំណង់ខុសច្បាប់នានាមានទាំងប្រភេទតូចធំធ្ងន់ស្រាល ចាលើនិយាមចាលើនិយាមការដើមរបស់អូប្រឡាយធម្មជាតិដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋធ្វើឲ្យទំហំអូប្រឡាយធម្មជាតិទាំងអស់នោះរួមតូចនិងបាត់មុខចាស្ទើរទាំងស្រុងនៅកន្លែងខ្លះមិនអាចឆ្លើយតបបានទៅនឹងចាបរិមាណកើនឡើងនៃទំហំទឹកភ្លៀងនិងទឹកកខ្វក់ក្នុងក្រុងព្រះសីហនុដែលមានការកើនឡើងជាលំដាប់ ដែលនៅក្នុងរដូវវស្សាកន្លងទៅបានធ្វើឲ្យលិចលង់លំនៅស្ថានហេដ្ឋារចនាសម្ព័ន្ធនិងខូចខាតទ្រព្យសម្បត្តិបងប្អូនប្រជាពលរដ្ឋមួយចំនួនថែមទាំងបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតមនុស្សថែមទៀតផងដូច្នេះដើម្បីរក្សាទុកទំហំអូប្រឡាយធម្មជាតិដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋតាមនិយាមការដើមនិងតាមការកំណត់តាមប្លង់សូរិយោដីសម្រេចដោយ គណៈកម្មាធិការរដ្ឋបាលខេត្តចាជិះវៀងការជន់លិចលំនៅស្ថានហេដ្ឋារចនាសម្ព័ន្ធនិងទ្រព្យសម្បត្តិផ្សេងៗរបស់ប្រជាពលរដ្ឋនៅពេលមានចំនួនទឹកភ្លៀងឬនៅរដូវវស្សានោះរដ្ឋបាលខេត្តព្រះសីហនុសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងរស់នៅឬអាស្រ័យផលលើដីចំណីអូប្រឡាយធម្មជាតិសាធារណៈរបស់រដ្ឋធ្វើការរុះរើសំណង់ទាំងឡាយជាបន្ទាន់ ចាចាប់ពីថ្ងៃចេញសេចក្តីជូនដំណឹងនេះតទៅដើម្បីកុំឲ្យក្រុមការងារចាមានលទ្ធភាពក្នុងការស្ដារនិងអភិវឌ្ឍអូប្រឡាយចាសំទោសដើម្បីឲ្យក្រុមការងារចាមានលទ្ធភាពក្នុងការស្ដារនិងអភិវឌ្ឍអូប្រឡាយទាំងអស់ក្នុងក្រុងព្រះសីហនុចាធានាបាននៅការជន់លិចហើយថែមទាំងចាលើកកម្ពស់ កិច្ចការសុភមភាពអនាម័យបរិស្ថាននិងជាពិសេសការរក្សាបាននូវសុខសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋនៅក្រុងព្រះសីហនុរស់នៅប្រកបដោយភាពសុខដុមរមនារដ្ឋបាលខេត្តព្រះសីហនុសង្ឃឹមជឿជាក់យ៉ាងមុតមមថាបងប្អូនប្រជាពលរដ្ឋទាំងអស់នឹងចូលរួមសហការអនុវត្តឲ្យមានប្រសិទ្ធភាពនិងទទួលបានលទ្ធផលល្អប្រសើរ ចាសពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មាននៅក្នុងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរចាសក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តចាសសូមអរគុណសូមគោរពលា